បងប្អូនអើយថាតិចក្រាញ់មេជើងគាត់នឹងសិតតែស្បែកហើយឡើងណែនហើយមើលតិចក្រាញ់អើយម្រាមជើងមកគាត់នេះអូយលេងឆ្កឹះមកដោយឡើងមកដុំប៉ុណ្ណានៃចឹងហ្មងនេះអូយ អឺនេះតំណងណាបងប្អូនអើយហើយមើលធំធំឡើងធំធំយកតែមែនតែនណាគាត់ប្រាប់ខ្ញុំថាគាត់ឈឺគាត់អួលគាត់ណែតហើយគាត់លមមូលហេតុដែលគាត់ឈឺនឹងដោយសារតែគាត់ពាក់ស្បែកជើងអាក្លុបមុខក៏ទៅពេលអញ្ចឹងទៅលមផងឈឺផងណែនផងមហោម៉ាក់បេឡាភ្លាមហ្មងឃើញម៉ាក់បេឡាច្បាច់ឯងបងប្អូនកន្លែងហ្នឹងណាគាត់ថាណែនណាស់ពេលដែលអត់តន់ឆ្កឹះតែពេលច្បាច់ទៅសួរធូអត់គាត់ថាធូសុចហ្មងឃើញឆ្កឹះចិនឈាមព្រិចព្រិចអញ្ចឹងសួរគាត់ឈឺអត់គាត់ថាអត់ឈឺទេ ពេលបានដកចេញឯងដូចដកបន្លាចេញពីទ្រុងអញ្ចឹងជើងគាត់គាត់ថាគាត់លមាស់គ្រប់ម្រាមហើយគាត់កប់ហ្មងឲ្យជាងផ្សេងផ្សេងគាត់ឆ្កឹះគាត់ថាឆ្កឹះម្ដងម្ដងហើមមកហើយជើងកន្លែងដែលខ្ញុំឆ្កឹះហ្នឹងណាគាត់ថាជើងគាត់ឆ្កឹះលើកមុនហើមឡើងផ្ទុះហ្មងសឹងថាគ្រប់ម្រាមដោយសារគេឆ្កឹះឈាមមែនប៉ុន្តែគេឈាមយកអត់អស់នោះបងប្អូនមានដោយទាំងស្បែកទាំងកញ្ចក់មកណាបងប្អូនឆ្កឹះទៅដាច់មកកណាត់មកកណាត់អញ្ចឹងទៅធ្វើឲ្យគាត់ឈឺហើមខ្ទុះឥឡូវគាត់ថាមករកហាងម៉ាក់បេឡាឆ្កឹះត្រូវចិត្តគាត់ណាស់ឆ្កឹះមកដោយជាក្រាញ់មកអស់អស់ហើយឡើងធូរខ្សុចហ្មងបងបងដែលគាត់មានបញ្ហារបៀបថាតិចក្រាញ់សាច់លមាស់ឬក៏លមាស់ស្បែកចាស្បែកស្វិតឆ្កឹះអត់ដែរបានឆ្កឹះអត់ដែរអស់រហជាងផ្សេងផ្សេងគាត់ឆ្កឹះអត់ត្រូវចិត្តចាមកហាងម៉ាក់បេឡាបាននេះមើលណែ អឺនេះស្បែករបស់គាត់នេះទាំងដុំទាំងដុំហ្មងណាបងប្អូនទាំងអស់គ្នាដែលគាត់មានបញ្ហាតិចក្រាញ់សាច់លមាស់បងប្អូនអាចសម័យមើលបានពេលជើងបងប្អូនទាំងអស់គ្នាពេលដែលកាត់ចេញហើយដកចេញមកខ្សុចខ្សុចចេះមកតែអារម្មណ៍ថាធូរហ៎ធូរជំនួសម្ចាស់ជើងអត់ហើយបងបងកំពុងតែមើលនេះប្រឹងអស់ហើយចាប្រឹងជំនួសជាងមើលមិនហ៊ានព្រិចភ្នែកទេចង់មកកាត់ណាស់អ្នកខ្លះគាត់នៅខេត្តអ្នកខ្លះគាត់នៅឆ្ងាយអីចឹងទៅបងបងខ្លះគាត់ចង់មកដែរប៉ុន្តែអត់ស្គាល់ទីតាំងចាបងប្អូនទីតាំងរបស់ម៉ាក់បេឡានៅខាងផ្សារស្ទឹងមានជ័យថ្មីហ៎បងប្អូនហើយលេខ Telegram លេខ093 67897បងប្អូនអាច chat មកហើយមកក្រឹងសុំទីតាំងមកម៉ាក់បេឡាដាក់ឲ្យហើយមិនថាបងបងទាំងអស់គ្នានៅខេត្តនៅឆ្ងាយខ្លាំងកម្រិតណាក៏ដោយឲ្យតែបងប្អូនទាំងអស់គ្នាចង់មកបងប្អូនមកបានហើយហាងរបស់ម៉ាក់បេឡាបើកពីម៉ោង8ព្រឹកដល់ម៉ោង8យប់ហើយអញ្ចឹងម្លងម៉ោងហ្នឹងណាបងប្អូនអាចមកបានមិនថាបងប្អូនទាំងអស់គ្នាមានតិចក្រាញ់ខ្លាំងកម្រិតណាទេអូយមកកន្លែងនេះតានីឲ្យថាឆ្កឹះឲ្យមកពេញចិត្តហ្មងហើយនៅនេះបងប្អូនចាអត់មានចេះរើសអើងថាប្រុសស្រីចាស់ក្មេងអីអត់ទេបងប្អូនមកធ្វើបានទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងទាំងបងបងពូធំទាំងងនកូនខ្ចីអីហ្នឹងហើយនឹងកូនងាក់កូនងាអីហ្នឹងឲ្យតកើតតិចក្រាញ់ឲ្យតែមានបញ្ហាប្រភេទតិចក្រាញ់បងប្អូនអាចមកបានមិនថាខ្លាំងកម្រិតណាទេបងប្អូនខ្លាំងរបៀបថាចូល ICU ហើយក៏មកបានដែរនៅហាងម៉ាក់បេឡាគឺអាចកតេខាងព្យាបាលតិចក្រាញ់នឹងហ្មងបងប្អូនចាឲ្យតែមានបញ្ហាមិនថាស្រាលឬតែធ្ងន់ទេបងប្អូនអាចមកបានដោយទំនុកចិត្តណាបងប្អូនចាមើលណែមើលស្បែករបស់គាត់នេះបងប្អូនអើយទាញមកសើតែស្បែកអារបៀបថាមានស្បែកសាច់គៀនគៀនហ្នឹងលមាស់ខ្លាំងណាស់ឲ្យតែជាងបានកាត់ជ្រិចជ្រិចជ្រិចអញ្ចេះហើយបងប្អូនទាញយកស្បែកណាដែលកប់នៅខាងក្នុងនេះអស់អូយយប់ឡើងដេកលក់ស្រួលណាស់តែបើសិនជាកាត់នៅវិញណាចាយប់ឡើងក៏ពិបាកដេកដែរចាពេលកាត់អត់អស់យប់ឡើងដេកអេះជើងហ៎បងប្អូនធ្លាប់អត់បើធ្លាប់កុំភ្លេច comment ម្នាក់មួយផងហើយបងបងណាខ្លះគាត់មានតិចក្រាញ់សាច់លមកហាមើលវីដេអូនេះហើយហៀទឹកមាត់ទេបើសម្រាប់ម៉ាក់បេឡាវិញអឺអូសមើលវីដេអូខ្លួនឯងមើលហើយមើលទៀតហ្មងនិយាយពីថាតំណងអើយតំណងឲ្យតែបានមើលមកវីដេអូហើយចង់តែមើលមកវីដេអូទៀតមែនអត់បងបងទាំងអស់គ្នាបើមែនកុំភ្លេច comment ឲ្យម៉ាក់បេឡាម្នាក់មួយផងហើយបើស្រឡាញ់ចូលចិត្តជាមួយនឹងវីដេអូការកាត់តិចក្រាញ់របស់ម៉ាក់បេឡាកុំភ្លេចជួយ like ជួយ share comment ឲ្យបេះដូងម្នាក់មួយណាបងប្អូនទាំងអស់គ្នានិយាយមែនអារម្មណ៍ពិតពីម៉ាក់បេឡាពេលដែលផុសវីដេអូទៅមានអ្នកមើលច្រើនមានអ្នកជួយ support មានអ្នកស្រឡាញ់ចូលចិត្តច្រើនណាម៉ាក់បេឡាអូយ power ពេញបឹបហ្មងជាធម្មតាតែមានអ្នកមើលច្រើនម៉ាក់បេឡាមានអារម្មណ៍ក្នុងការចេញវីដេអូបងប្អូនចេញវីដេអូច្រើនច្រើនតែបើថ្ងៃណាមួយផុសអត់មានអ្នកមើលអូយអស់កម្លាំងបាក់ទឹកចិត្តហ្មងបងប្អូនព្រោះដោយសារអីពេលដែលម៉ាក់បេឡាកាត់តវីដេអូនិយាយម្ដងម្ដងយូរណាស់បងប្អូនត្រូវការពេលវេលាអញ្ចឹងបានវីដេអូរបស់ម៉ាក់បេឡាមួយមួយ ម៉ាក់បេឡាផុសហ่ะគឺអូយផុសហើយមានអ្នកមើលច្រើនម៉ាក់បេឡាមានកម្លាំងចិត្តផុសវីដេអូច្រើនច្រើនឲ្យបងបងទាំងអស់គ្នាមើលទៀតហើយមិនថាយប់ឬក៏ថ្ងៃទេបងប្អូនឲ្យតែទំនេរអត់ដែលភ្លេចបងបងទាំងអស់គ្នាទេថ្ងៃមិនក៏បានដាក់មួយឃ្លីបពីរឃ្លីបឲ្យបងបងទាំងអស់គ្នាហៀទឹកមាត់មួយម៉ាក់បេឡាដែរហើយអញ្ចឹងម៉ាក់បេឡាសុំតែបេះដូងនិង comment ម្នាក់មួយហើយក៏អរគុណច្រើនអំពូមីងទាំងអស់គ្នាសម្រាប់ការស្រឡាញ់ហើយនឹងជួយ support រាល់សេវាកម្មនៅក្នុងហាងម៉ាក់បេឡាអរគុណ។